ការមើលគឺជាដំណើរការនៃការស្រូបយករូបភាពបញ្ជូនទៅក្នុងខួរក្បាលដើម្បីឲ្យខួរក្បាលទទួលយកការដឹងអំពីរូបភាពដើម្បីញាំងឲ្យកើតជាអារម្មណ៍ផ្សេងៗឬយើងហៅថារូបអារម្មណ៍ដើម្បីបង្កើតធម្មពលនៃរាងកាយធ្វើសកម្មភាពអ្វីម្យ៉ាងនិងបង្កើតនូវអំណាចមហិទ្ធិឫទ្ធិភៀសខ្លួនចេញពីរូបភាពឬស្រូបទាញចូលទៅរករូបភាពនោះភ្នែកស្រូបយករូបភាពចូលទៅក្នុងអនុសម្បញ្ញញ្ញៈអនុសម្បញ្ញញ្ញៈបង្កើតរូបារម្មណ៍រូបារម្មណ៍បង្កើតធម្មពលធម្មពលបង្កើតសកម្មភាពសកម្មភាពបង្កើតលទ្ធផលភ្នែកប្រៀបដូចជាម៉ាស៊ីនថតរូបព្រោះវាអាចស្រូបយករូបភាពចូលទៅក្នុងខួរក្បាលហើយខួរក្បាលគឺជាអង្គចងចាំដែលទទួលយករូបភាពទៅរក្សាទុកកុំឲ្យបាត់បង់នឹងអាចផ្ដិតរូបភាពដែលបានរក្សាទុកចេញជារូបពិតនៅពេលណាមួយទៅតាមសេចក្តីប្រាថ្នារូបភាពទាំងឡាយដែលយើងមាននៅក្នុងខួរក្បាលរបស់យើងទោះជាវាបានមកដោយភ្នែកមើលក្តីឬវាកើតឡើងដោយការនឹកស្រមៃនៃគំនិតក្តីសុទ្ធតែអាចផ្ដិតចេញមកក្រៅឲ្យក្លាយជារូបភាពពិតនៃជីវិតបានទាំងអស់ឲ្យតែយើងមានក្តីប្រាថ្នាចង់ឲ្យវាក្លាយជារូបភាពពិតនៃជីវិតហើយដំណើរការដែលវាអាចក្លាយជារូបភាពពិតនៃជីវិតគឺតាមរយៈអំណាចនៃការស្រូបទាញតាមមនោធាតុមនុស្សគ្រប់រូបតែងមានជោគវាសនាខុសៗគ្នាជោគវាសនានៃអនាគតគឺជារូបភាពនៃជីវិតរូបភាពពិតនៃជីវិតគឺកើតឡើងអំពីរូបភាពពិតដែលមាននៅក្នុងគំនិតសាកស្រមៃដល់ម៉ាស៊ីនផ្ដិតរូបថតគេអាចផ្ដិតរូបថតដែលមាននៅក្នុងម៉ាស៊ីនថតឬអង្គចងចាំចេញមកបានយ៉ាងណាមិញនៅក្នុងគំនិតរបស់យើងមានរូបភាពអ្វីយើងអាចធ្វើឲ្យវាคล้ายជាការពិតបានឲ្យតែយើងចង់បានពិតប្រាកដផ្ទុយទៅវិញមនុស្សនឹងមិនអាចមើលឃើញអំពីអនាគតរបស់ខ្លួនប្រសិនបើគ្មានរូបភាពនៃអនាគតនៅក្នុងខួរក្បាលអ្វីដែលយើងមើលឃើញតែងចេះឥទ្ធិពលមកដល់អារម្មណ៍គឺបណ្ដាចិត្តឲ្យធ្វើតាមនិងមិនធ្វើតាមប្រសិនបើរូបភាពយើងបានមើលឃើញនោះស្អាតល្អទាក់ទាញអារម្មណ៍នោះវានឹងបណ្ដាចិត្តយើងឲ្យចង់ធ្វើតាមតួយ៉ាងដូចជាយើងឃើញគេកាត់សក់ស្អាតយើងក៏នាំគ្នាកាត់តាមគេយើងឃើញគេតុបតែងខ្លួនស្អាតយើងក៏នាំគ្នាតុបតែងខ្លួនតាមគេដែរនារីឃើញនារីដតីអ៊ុតសក់ត្រង់ក៏ស្អាតនាំគ្នាអ៊ុតសក់ត្រង់តាមគេដែរយើងឃើញគេធ្វើផ្ទះម៉ូតណាមួយស្អាតក៏នាំគ្នាធ្វើផ្ទះដោយយកលំនាំតាមគេដែរអ្វីដែលយើងមានអ្វីដែលយើងទទួលបានអ្វីដែលយើងធ្វើដែលយើងទិញដែលយើងប្រើប្រាស់គឺសុទ្ធតែកើតមានឡើងដោយសារភាពតេកទាញអារម្មណ៍ភាពតេកទាញអារម្មណ៍ញាំងឲ្យកើតធម្មពលឌួងចិត្តធម្មពលឌួងចិត្តបណ្ដាលនឹងជំរុញឲ្យមនុស្សចង់ធ្វើអ្វីមួយទៅតាមអ្វីដែលយើងមើលឃើញនិងយល់ថាល្អស្អាតនោះសូម្បីតែគំនិតច្នៃប្រឌិតបង្កើតឧបករណ៍ឬសម្ភារៈថ្មីថ្មីក៏កើតឡើងពីការច្នៃប្រឌិតកែប្រែបំផ្លែងឬបំបែកចេញពីរបស់ចាស់
ឬរបស់មានស្រាប់បន្តិចម្ដងបន្តិចម្ដងជាបន្តបន្ទាប់ទាំងនេះសរបញ្ជាក់ឲ្យឃើញថាអ្វីដែលយើងបានឃើញនោះទោះត្រឹមតែជារូបភាពវាតេកទាញជំរុញនិងបណ្ដាលចិត្តឲ្យយើងបង្កើតវាឡើងហើយដោយអំណាចឌួងចិត្តគឺយើងពិតជាអាចធ្វើវាបានដោយជារូបភាពដែលភ្នែកបានមើលឃើញនោះមែនវាគឺជារឿងដែលអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ចំពោះក្មេងៗឬដែលមិនបានពិចារណាអំពីធាតុពិតនៃរូបភាពរូបភាពខ្លះល្អតែសម្បកក្រៅនិងអាក្រក់ខាងក្នុងរូបភាពខ្លះស័ក្តិសមសម្រាប់គេតែមិនស័ក្តិសមសម្រាប់យើងរូបភាពល្អសម្រាប់គេតែគ្រោះថ្នាក់សម្រាប់យើងដូច្នេះការស្រូបយកឬការទទួលធ្វើតាមរូបភាពដោយខ្វះការយល់ដឹងអាចនាំឲ្យកើតគ្រោះថ្នាក់ចំពោះជីវិតបានគួរស្រូបយកនិងតេទៀងរូបភាពពិតដែលកើតចេញពីការពិចារណាឲ្យបានច្បាស់លាស់ពីជំនាន់មួយទៅជំនាន់មួយមនុស្សមានមុខមាត់ខុសប្លែកគ្នាមនុស្សដែលរស់នៅក្នុងប្រទេសតែមួយដូចគ្នាមានមុខមាត់ដូចគ្នាតែពួកគេមានមុខខុសពីមនុស្សជំនាន់មុនមុនឧបមាថាមនុស្សមានអាយុកាល100ឆ្នាំដូច្នេះមនុស្សជំនាន់នេះមានមុខខុសពីមនុស្សកាលពី100ឆ្នាំមុនហើយមនុស្ស100ឆ្នាំមុនមានមុខខុសពីមនុស្ស200ឆ្នាំមុនហើយមនុស្ស200ឆ្នាំមុនក៏មានមុខខុសពីមនុស្ស300ឆ្នាំមុនដែរមនុស្សកាលពីសម័យអង្គរមានមុខខុសពីសម័យនេះហើយមនុស្សសម័យនេះមានមុខខុសពីសម័យខាងមុខជាបន្តទៅទៀតកាលដែលមនុស្សមានទម្រង់មុខស្រដៀងគ្នាពីមួយជំនាន់ទៅមួយជំនាន់ដោយសារតែតាំងពីគេកើតរហូតដល់ស្លាប់ទៅវិញមើលឃើញតែមនុស្សមានការរស់នៅក្នុងជំនាន់របស់គេដូច្នេះហើយរូបភាពដែលគេបានមើលឃើញឬស្រូបចូលមានអំណាចនិងឥទ្ធិពលលើរូបរាងកាយមុខមាត់របស់គេទៅវិញទៅមករូបភាពមនុស្សត្រូវបានស្រូបចូលខួរក្បាលញាំងឲ្យខួរក្បាលបង្កើតបានរូបពុំនឹងយ៉ាងអារម្មណ៍បង្កើតជាធម្មពលផលិតរូបទ្រង់ទ្រាយមុខមាត់ទៅតាមរូបពុំក្នុងខួរក្បាលនោះមនុស្សដែលរស់នៅក្នុងប្រទេសមួយមានទម្រង់មុខនិងរូបរាងកាយស្រដៀងគ្នាហើយក៏ស្រដៀងគ្នាទៅតាមប្រទេសជុំវិញដែរដូចជាខ្មែរថៃវៀតណាមឡាវមានមុខមាត់ស្រដៀងគ្នាចិនកូរ៉េជប៉ុនពួកគេមានទម្រង់មុខមាត់ស្រដៀងគ្នាស្ទើរតែច្រឡំសហរដ្ឋអាមេរិកមានទម្រង់មុខនិងរូបរាងស្រដៀងគ្នាទៅនឹងប្រទេសសហភាពអឺរ៉ុបប្រទេសសហភាពសូវៀតមានមុខមាត់រូបរាងស្រដៀងគ្នាប្រទេសឥណ្ឌាមានទម្រង់មុខមាត់ស្រដៀងគ្នាលាក់នឹងលាក់បានជានៅតាមប្រទេសតំបន់ទ្វីបសហរដ្ឋសហភាពសហគមន៍មនុស្សមានមុខមាត់ស្រដៀងគ្នាក៏ព្រោះតែអំណាចនិងឥទ្ធិពលភ្នែកនិងខួរក្បាលគឺភ្នែកជាអ្នកមើលខួរក្បាលជាអ្នកបោះពុំខួរក្បាលបង្កើតជាអារម្មណ៍អារម្មណ៍បង្កើតធម្មពលហើយធម្មពលរត់ជាចរន្តបាយសាចពេញរាងកាយនៅតែទម្រង់កោសិកាក្នុងរាងកាយទាំងមូលធ្វើឲ្យមនុស្សមានរូបរាងទម្រង់មុខមាត់ដងខ្លួនដូចរូបភាពដែលមាននៅក្នុងខួរក្បាលនោះការមើលរូបថតនាំឲ្យកូននៅក្នុងផ្ទៃមានរូបរាងកាត់ទៅរកកូនគឺជាសមិទ្ធផលនៃការរួមរៈបញ្ចូលទៅកាមដែលជាមេជីវិតឈ្មោលទៅចងចាប់សម្ព័ន្ធភាពជាមួយអូវលដែលជាមេជីវិតញីការចងសម្ព័ន្ធភាពចូលគ្នារវាងមេជីវិតបុរសនិងស្ត្រីបង្កើតបានជាគរគរបានកាច់សម្បុកក្នុងស្បូនស្ត្រីដែលមានស្រោមទឹកភ្លោះព័ទ្ធជុំវិញនិងតភ្ជាប់ដោយតងសុកពីផ្ចិតកូនទៅជញ្ជាំងស្បូនម្ដាយដែលតងសុកនេះមានទូនាទីមិនមែនត្រឹមតែទទួលសារធាតុចិញ្ចឹមពីម្ដាយនោះទេ
គឺថែមទាំងទទួលអារម្មណ៍ផ្សេងពីម្ដាយនិងពីខាងក្រៅចាប់តាំងពីសរីរាង្គខួរក្បាលនិងបេះដូងដុះលូតលាស់មកម្លេះប៉ុន្តែកូនបានទទួលព័ត៌មានពីម្ដាយតាំងពីនៅក្នុងផ្ទៃម្ដាយមើលឃើញរូបភាពអវ័យរូបភាពនោះបានចូលទៅក្នុងខួរក្បាលរបស់ម្ដាយរូបភាពនៅក្នុងខួរក្បាលបង្កើតបានទៅជាអារម្មណ៍អារម្មណ៍នេះបង្កើតបានទៅជាធម្មពលរត់ឆ្លងទៅដល់គ្រប់សរីរាង្គរបស់ម្ដាយទាំងមូលខណៈពេលនេះប្រសិនបើម្ដាយបញ្ជូនរូបអារម្មណ៍ឲ្យដល់កូនគឺនឹកប្រាថ្នាចង់ឲ្យមុខមាត់ពណ៌សម្បុររូបរាងកូនដោយទៅនឹងរូបភាពនៃជនណាម្នាក់នោះអំណាចដួងចិត្តម្ដាយអាចបង្កើតរូបរាងកាយដោយក្តីប្រាថ្នានោះបានដូច្នេះហើយពេលដែលស្ត្រីមានផ្ទៃពោះគេណែនាំថាចង់បានកូនមានរូបរាងមុខមាត់យ៉ាងម៉េចសូមស្ត្រីជាម្ដាយមើលរូបថតនោះទៅថែមលើសនេះទៅទៀតខណៈពេលកំពុងពពោះអារម្មណ៍គ្រប់យ៉ាងរបស់ម្ដាយគឺបានចេះឥទ្ធិពលចូលទៅដល់កូនបើម្ដាយរីករាយកូនកើតអារម្មណ៍ល្អបើម្ដាយក្រៀមក្រំកូននឹងក្រៀមក្រំដែរដូច្នេះបើនៅពេលប្រពន្ធពពោះប្ដីត្រូវថ្នមចិត្តប្រពន្ធឲ្យនាងរីករាយស្រស់ស្រាយដើម្បីញៀងអារម្មណ៍ឲ្យល្អឲ្យកើតមានដល់កូនដែររូបថតដែលម្ដាយមើលជាប្រចាំនឹងជៀបចូលទៅក្នុងអនុសម្បញ្ញៈហើយបង្កើតបានជារូបអារម្មណ៍ម្ដាយអាចបញ្ជូនរូបអារម្មណ៍ទៅកាន់គាត់ដោយប្រាថ្នាឲ្យកូនមានរូបរាងមុខមាត់កាត់ទៅរោគដូចប្រសិនបើម្ដាយបានមើលរូបថតរហូតចាំនៅក្នុងខួរក្បាលនោះសេចក្តីប្រាថ្នានឹងក្លាយជាការពិតរូបថតក្នុងខួរក្បាលម្ដាយនឹងក្លាយជារូបពិតឲ្យតែម្ដាយមានឆន្ទៈនិងផ្ដោតអារម្មណ៍ពិតប្រាកដភ្នែករបស់ម្ដាយមានអំណាចស្រូបរូបថតបង្កើតបានជារូបអារម្មណ៍បំផ្លែងឲ្យចេញជារូបពិតតាមរយៈគាត់ប្រសិនបើម្ដាយមិនបានតាំងចិត្តប្រាថ្នាឲ្យកូនក្នុងផ្ទៃកើតមកមានមុខមាត់រូបរាងយ៉ាងម៉េចនោះទេកូននោះនឹងមានរូបរាងមុខមាត់ដូចច្បាប់ដើមគឺកាត់ទៅរកឪពុកបើឪពុកមានហ្សែនខ្លាំងជាងហើយកាត់ទៅរកម្ដាយបើម្ដាយមានហ្សែនខ្លាំងជាងឬកាត់ទៅខាងម្ដាយខ្លះឪពុកខ្លះទៅតាមអំណាចនៃហ្សែនរបស់ឪពុកម្ដាយប្រសិនបើអ្នកមានក្តីប្រាថ្នាចង់ក្លាយជាតារាសម្ដែងឆ្នើមម្នាក់អញ្ចឹងអ្នកត្រូវហ្វឹកហាត់សម្ដែងដោយខ្លួនឯងក៏បានដោយជួលគ្រូបង្ហាត់ក៏បានឬអ្នកគ្រាន់តែមើលខ្សែភាពយន្តហើយរៀនសម្ដែងតាមគេក៏បានដែរបើអ្នកចង់មានទេពកោសលសម្ដែងដូចតារាភាពយន្តណាម្នាក់ដែលអ្នកគិតថាជាបណ្ដូលចិត្តរបស់អ្នកនោះអ្នកត្រូវទស្សនាការសម្ដែងរបស់គេដោយអារម្មណ៍ស្រឡាញ់ពេញចិត្តយកចិត្តទុកដាក់និងផ្ដោតអារម្មណ៍នោះវានឹងជំរុញឲ្យអ្នកមានកាយវិការកាត់ទៅរកតួសម្ដែងគំរូរបស់អ្នកបានយ៉ាងល្អនិងឆាប់រហ័សជាងវិធីផ្សេងផ្សេងទៀតនៅពេលយើងបានមើលការសម្ដែងរបស់ជនគំរូដោយផ្ដោតអារម្មណ៍ខ្លាំងមានន័យថាយើងបានប្រើធម្មពលស្រូបទាញយករូបភាពចូលទៅក្នុងអារម្មណ៍រូបភាពនោះគឺជាពុំសម្រាប់យើងហ្វឹកហាត់តាមកាលណាយើងមានរូបភាពគំរូក្នុងខួរក្បាលវាញាំងឲ្យអារម្មណ៍កើតមានពេញរាងកាយហើយអារម្មណ៍បង្កើតបានជាធម្មពលជំរុញរាងកាយធ្វើចលនានិងកាយវិការបានល្អទៅតាមគន្លងនៃរូបភាពក្នុងខួរក្បាលនោះប្រសិនបើអ្នកមានសេចក្តីប្រាថ្នាចង់ក្លាយជាកីឡាករប្រភេទអ្វីមួយអ្នកមានការអនុវត្តតាមវិធីដូចខាងលើគឺអ្នកត្រូវមើលសកម្មភាពកាយវិការការហ្វឹកហាត់ការលេងឬការសម្ដែងរបស់គេដោយស្រឡាញ់ពេញចិត្តយកចិត្តទុកដាក់និងផ្ដោតអារម្មណ៍វានឹងធ្វើឲ្យអ្នកមានរូបភាពនៅក្នុងខួរក្បាលនិងញៀងឲ្យកើតអារម្មណ៍នាំឲ្យកើតធម្មពលដួងចិត្តនិងធម្មពលរាងកាយហើយអាចវឹកហាត់ខ្លួនឲ្យដោះចេញនៅទេពកោសល
អ្នកនឹងក្លាយជាកីឡាករឆ្នើមម្នាក់ដោយក្តីប្រាថ្នាក្រាន់តែមើលគេវាធ្វើឲ្យកាយវិការរបស់អ្នកកាត់ទៅរកហើយប្រសិនបើអ្នកបញ្ជូនអារម្មណ៍និងផ្ដោតក្នុងការមើលទៀតនោះវានឹងធ្វើឲ្យអ្នកកើតជំនាញផ្នែកកាយវិការយ៉ាងឆាប់រហ័សរូបភាពក្នុងគំនិតគឺជាអ្នកជំរុញឲ្យកើតធម្មពលបង្កើតឲ្យមានអំពើជាអ្នកបង្កើតផលពិតកូនក្មេងនឹងមានអត្តចរិតអាកប្បកិរិយាមារយាទយ៉ាងណាគឺអាស្រ័យទៅនឹងរូបភាពនិងសកម្មភាពដែលពួកគេបានមើលឃើញជារឿយៗព្រោះអ្វីដែលកូនកូនបានឃើញគឺបានជ្រាបទៅក្នុងខួរក្បាលនិងដកជាប់ក្នុងអនុសម្បញ្ញៈបង្កើតបានទៅជាផ្នត់គំនិតនិងបំផ្លែងបានទៅជាទម្លាប់និស្ស័យទម្លាប់និស្ស័យនេះហើយគឺជាចំហាយនៃអេរិយាបថរួមមានអត្តចរិតអាកប្បកិរិយាមារយាទចំពោះកូនក្មេងកាលបើរស់នៅជាមួយអ្នកណាពួកគេនឹងមានអាកប្បកិរិយាអត្តចរិតនិងមារយាទកាត់ទៅតាមអ្នកនោះព្រោះពួកគេបានមើលឃើញពីសកម្មភាពនិងការប្រព្រឹត្តរបស់អាណាព្យាបាលជារឿយៗមនុស្សដែលនៅជុំវិញខ្លួនអ្នកមិនហ៊ុំព័ទ្ធត្រឹមតែរូបរាងកាយនោះទេគឺហ៊ុំព័ទ្ធទៅដោយចិត្តគំនិតខាងក្នុងហើយវាអាចជះឥទ្ធិពលផលិតទៅជានិស្ស័យបង្កើតជាមនុស្សថ្មីទៅរកមជ្ឈដ្ឋានជុំវិញកូនកូននឹងក្លាយជាមនុស្សមានឧបនិស្ស័យដូចមនុស្សនៅជុំវិញខ្លួនគេកូនមិនមានឧបនិស្ស័យកាត់ទៅរកឪពុកម្ដាយរបស់គេនោះទេប្រសិនបើគេមិនបានរស់នៅជាមួយឪពុកម្ដាយកូនអាចកាត់ទៅរកឪពុកម្ដាយត្រឹមតែសាច់ឈាមពណ៌សម្បល់រូបរាងកាយព្រោះហ្សែនតែងបន្តពីដំណរមួយមិនអាចកាត់ផ្ដាច់បានតែរឿងចិត្តគំនិតគឺជារឿងដាច់ដោយឡែកពីរូបរាងកាយសម្បល់ស្បែករបស់មនុស្សស្រូបចិត្តគំនិតអាកប្បកិរិយាពីគ្នាទៅវិញទៅមករវាងអ្នកដែលបានរស់នៅជិតគ្នាដែលមើលឃើញសកម្មភាពរបស់គ្នារាល់ថ្ងៃកូនជនពាលបើរស់នៅជាមួយបណ្ឌិតនឹងកាត់តាមបណ្ឌិតបើនៅជាមួយជនពាលនឹងកាត់តាមជនពាលកូនបណ្ឌិតបើរស់នៅជាមួយជនពាលនឹងមានឧបនិស្ស័យតាមជនពាលបើរស់នៅជាមួយបណ្ឌិតនឹងមានឧបនិស្ស័យដូចបណ្ឌិតដោយហេតុថាពួកគេរៀនសូត្រនិងត្រាប់តាមចំណេះអ្វីដែលពួកគេមើលឃើញប្រសិនបើយើងនិយាយចំពោះមនុស្សពេញវ័យវិញឧបនិស្ស័យរបស់ពួកគេក៏បានមកពីមជ្ឈដ្ឋានជុំវិញខ្លួនគេដែរឧបមាថាគ្រួសារមួយដែលមានអាកប្បកិរិយាទម្លាប់ក្រមសីលធម៌មារយាទអត្តចរិតនិងឥរិយាបថល្អកាលបើពួកគេផ្លាស់ប្ដូរទីលំនៅទៅរស់នៅភូមិថ្មីផ្សេងដែលប្រជាជននៅទីនោះមានឧបនិស្ស័យអាក្រក់យូរយូរទៅគង់តែគ្រួសារដែលមានឧបនិស្ស័យល្អខ្ល้ายជាគ្រួសារដែលមានឧបនិស្ស័យអាក្រក់កាលបើពួកគេផ្លាស់ប្ដូរលំនៅឋានទៅរស់នៅក្នុងភូមិថ្មីដែលពោពេញទៅដោយគ្រួសារដែលមានឧបនិស្ស័យល្អនោះមិនយូរប៉ុន្មានគ្រួសាររបស់ពួកគេនឹងមានឧបនិស្ស័យល្អដូចគ្រួសារអ្នកភូមិដែរនេះក៏ព្រោះតែអំណាចនៃការមើលឃើញបានស្រូបយករូបភាពនិងសកម្មភាពទាំងអស់ចូលក្នុងខួរក្បាលនិងបង្កើតបានទៅជារូបបារម្ភផ្សេងៗរូបបារម្ភបង្កើតបានជាធម្មពលក្នុងរាងកាយដែលបានផ្លាស់ប្ដូរនិស្ស័យចាស់ៗឲ្យទៅជាឧបនិស្ស័យថ្មីវិញដោយមិនខ្វល់ថាអតីតកាលអ្នកគឺជានរណានៅទីណាមានឋានៈអ្វីមានប្រវត្តិយ៉ាងម៉េចមាននិស្ស័យយ៉ាងណាតែពេលនេះបើអ្នកចង់ផ្លាស់ប្ដូរឲ្យក្លាយទៅជាមនុស្សថ្មីអ្នកត្រូវរស់នៅក្នុងសង្គមថ្មីសង្គមថ្មីនៅទីនេះសំដៅក្រុមមនុស្សដែលកំពុងរស់នៅសេពគប់នឹងប្រស្រ័យតាក់ទងជាមួយបើអ្នករស់នៅជាមួយក្រុមចោអ្នកនឹងក្លាយជាចោបើអ្នករស់នៅជាមួយក្រុមគ្រឿងញៀន
អ្នកនឹងសែបគ្រឿងញៀនឬអ្នករកស៊ីគ្រឿងញៀនបើអ្នករស់នៅជាមួយក្រុមអ្នកលេងអ្នកនឹងខ្លាយជាអ្នកលេងបើអ្នករស់នៅជាមួយក្រុមអ្នករៀនគឺអ្នកនឹងឆ្លាតបើរស់នៅជាមួយក្រុមអ្នករកស៊ីសុចរិតគឺអ្នកជាអ្នកមានបើរស់នៅជាមួយអ្នកប្រាជ្ញគឺអ្នកប្រាជ្ញក្មេងកាលបើបានទស្សនាខ្សែភាពយន្តអ្វីមួយពួកគេនឹងមានអារម្មណ៍អណ្ដែតដណ្ដូងទៅតាមខ្លឹមសាររបស់សាច់រឿងនៃខ្សែភាពយន្តនោះប្រសិនបើខ្សែភាពយន្តនោះមានការអប់រំល្អគេនឹងមានចិត្តគំនិតចរិតនិស័យទៅតាមរឿងនោះផ្ទុយទៅវិញប្រសិនបើរឿងនោះគ្មានការអប់រំនិងដឹកនាំមនុស្សទៅរកសេចក្តីអាក្រក់ក៏ធ្វើឲ្យពួកគេមានចរិតនិស័យអាក្រក់ទៅតាមខ្លឹមសារនៃសាច់រឿងនោះដែរនៅពេលទស្សនាខ្សែភាពយន្តពួកគេតែងចាប់អារម្មណ៍ស្រឡាញ់ចូលចិត្តពេញចិត្តនឹងយកគំរូតាមតួអង្គណាមួយដូចជាបើគេពេញចិត្តតួអង្គស្លូតនាំឲ្យគេមានចរិតស្លូតបើគេពេញចិត្តតួអង្គកាចនាំឲ្យគេមានចរិតកាចដែរបើគេពេញចិត្តតួអង្គសាហាវខូខើនាំឲ្យគេមានចិត្តសាហាវខូខើដែរក្មេងៗនឹងមានចរិតអកម្មកិរិយានិស័យមារយាទទៅរកមនុស្សដែលគេពេញចិត្តទោះជាល្អក្តីឬអាក្រក់ក្តីពួកគេក៏មិនទាន់ចេះបែងចែកល្អអាក្រក់ខុសត្រូវនៅឡើយនោះទេប្រយ័ត្នកូនរបស់អ្នកខ្លាយជាឃាតករដូចក្នុងសាច់រឿងអ្នកត្រូវបញ្យលអប់រំពួកគេភ្លាមដើម្បីឲ្យពួកគេមានមូលដ្ឋានគ្រឹះក្នុងការស្រូបយកចំណុចល្អឬចំណុចណាដែលមានប្រយោជន៍រូបភាពឬរូបសកម្មភាពដែលអាចធ្វើនឹងទាញអារម្មណ៍មនុស្សខ្លាំងដូចជាការកាលបើយើងបានទស្សនារូបភាពសិចក៏នាំឲ្យកើតអារម្មណ៍សិចកាលណាយើងទស្សនារូបភាពស្នេហានាំឲ្យកើតមានអារម្មណ៍ស្នេហាកាលណាយើងទស្សនារូបភាពខឹងនាំឲ្យយើងកើតអារម្មណ៍ខឹងដែរកាលណាយើងទស្សនារូបភាពដែលគួរឲ្យស្អប់នាំឲ្យយើងកើតមានអារម្មណ៍ស្អប់មកពីទាំងនេះត្រូវបានស្រូបទាញចូលហើយអនុសម្បញ្ញញ្ញៈគឺជាគ្រឿងម៉ាស៊ីនដ៏ស័ក្តិសិទ្ធិនៅក្នុងខួរក្បាលអនុសម្បញ្ញញ្ញៈទទួលយករូបភាពអ្វីញ៉ាំងឲ្យអនុសម្បញ្ញញ្ញៈកើតមានយ៉ាងដូច្នោះដែរនៅពេលអ្នកចង់មានអារម្មណ៍ល្អអ្នកត្រូវតែទស្សនារូបភាពល្អរូបភាពល្អចូលទៅក្នុងខួរក្បាលនាំឲ្យកើតនូវអារម្មណ៍ល្អហើយកាលណាអ្នកមានអារម្មណ៍ល្អនាំឲ្យមានសម្លេងល្អសាច់ឈាមល្អគំនិតល្អវោហារល្អអំពើល្អអ្វីដែលប្រព្រឹត្តចេញពីខ្លួនរបស់អ្នកគឺសុទ្ធតែល្អទាំងអស់កាលណាអ្នកប្រព្រឹត្តអំពើល្អចេញពីខ្លួនអ្នកមានអារម្មណ៍ថាអ្នកកំពុងស្រូបទាញរបស់ល្អចូលក្នុងជីវិតនៅជុំវិញខ្លួនយើងតែមានហេតុការឬព្រឹត្តិការអភូតហេតុកើតមានឡើងហើយទាំងអស់នោះគឺជាសញ្ញាមួយសម្រាប់ឲ្យខួរក្បាលចេះត្រិះរិះពិចារណារកហេតុផលឬដើមហេតុនៃរឿងដែលជាប្រភពនៃបញ្ញាដ៏ស័ក្តិសិទ្ធិបំផុតហេតុអ្វីបានជាយើងរត់បញ្ច្រាស់ខ្យល់យឺតហេតុអ្វីបានជារត់បណ្ដោយខ្យល់លឿនហេតុអ្វីបានជាអ្នកខ្លះជន់សម្បកជែករអិលទៅមុខតែអ្នកខ្លះទៀតជន់សម្បកជែករអិលទៅក្រោយហេតុអ្វីបានជាខ្យល់បក់ដីហុយហេតុអ្វីបានជាមានភ្លៀងខ្ញុំមិនបរិយាយអំពីចម្លើយនៃសំណួរឧទាហរណ៍ខាងលើនេះទេតែខ្ញុំគ្រាន់តែនិយាយអំពីដើមហេតុដែលនាំឲ្យកើតមានសំណួរនិងចម្លើយដែលជាប្រភពនាំឲ្យកើតបញ្ញាប្រភពរូបភាពដែលយើងបានមើលឃើញតែងបង្កើតឲ្យមានការត្រិះរិះពិចារណាទោះជាដោយស្វ័យប្រវត្តិក៏ដោយឬដោយអចេតនាឬក៏ដោយចេតនាវាគឺជាប្រយោជន៍សំខាន់នាំទៅរកប្រឌិតញាណនិងបញ្ញាញាណអ្នកអាចរៀនសូត្រពីអ្វីៗគ្រប់យ៉ាងដែលអ្នកបានឃើញសម្រាប់រូបភាពដែលមិនទាន់មានចម្លើយធ្វើឲ្យខួរក្បាលនៅមិនស្ងៀមអនុសម្បញ្ញញ្ញៈរបស់យើង
និងតាមរកចម្លើយគ្រប់ពេលវេលាឲ្យតែយើងបានបញ្ជូនរូបភាពទាំងនោះទៅដល់អនុសម្បញ្ញៈរបស់យើងរួចហើយរឿងដែលថាយើងមិនចេះមិនដឹងមិនយល់វាមិនសំខាន់អ្វីដែលសំខាន់ត្រូវបញ្ជូនរូបភាពទៅក្នុងខួរក្បាលឲ្យបានច្រើនចូលមើលអ្វីៗនៅជុំវិញខ្លួនអ្នកដើម្បីបង្កើតបញ្ញាដល់ខួរក្បាលភ្នែករបស់យើងមិនមែនបង្កើតឡើងដើម្បីគ្រាន់តែមើលផ្លូវប៉ុណ្ណោះទេតែវាបង្កើតឡើងមកដើម្បីមើលអ្វីៗគ្រប់យ៉ាងដែលនៅជុំវិញអ្នកដើម្បីបង្កើតភាពភ្លឺថ្លាដល់ខួរក្បាលភ្នែកគឺជាច្រកមួយនៃឃ្លាំងប្រាជ្ញាអ្នកត្រូវប្រើមើលអ្វីៗឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីជាមូលដ្ឋានគ្រឹះក្នុងការពិចារណាបានត្រឹមត្រូវបើយើងប្រៀបធៀបកែវភ្នែកវាគឺជាចុងកណ្ដុងនៃអារម្មណ៍ក៏វាមានន័យថាអារម្មណ៍គឺជាគ្រាប់កំភ្លើងហើយនេះគឺជាការពិតកែវភ្នែកគឺជាច្រកចេញនៃអារម្មណ៍យ៉ាងមមាញឹកនិងសាហាវជាទីបំផុតទៅទៀតយើងអាចបញ្ចេញអារម្មណ៍ទៅតាមរយៈកែវភ្នែកបានយ៉ាងស័ក្តិសិទ្ធិបើយើងមើលអ្នកដទៃប្រកបដោយអារម្មណ៍បែបណាអំណាចនៃអារម្មណ៍របស់យើងនឹងបាញ់ឆ្ពោះទៅអ្នកដទៃហើយញាំងឲ្យគេកើតអារម្មណ៍ដូចយើងដែរបើយើងសម្លឹងមើលគេដោយអារម្មណ៍ស្រឡាញ់គឺញាំងឲ្យគេកើតមានអារម្មណ៍ស្រឡាញ់យើងដែរបើយើងសម្លឹងមើលអ្នកដទៃប្រកបដោយអារម្មណ៍ស្អប់ក៏ញាំងឲ្យគេកើតអារម្មណ៍ស្អប់ចំពោះយើងដែរបើយើងសម្លឹងមើលគេដោយអារម្មណ៍តក់ស្លុតញាំងអារម្មណ៍របស់គេឲ្យតក់ស្លុតចំពោះយើងវិញដែរកាលណាយើងសម្លឹងមើលគេប្រកបដោយអារម្មណ៍យ៉ាងណាគឺជាការបញ្ជូនអារម្មណ៍របស់យើងទៅបន្សាបបន្សំបន្សីអារម្មណ៍របស់គេហើយក៏ញាំងឲ្យគេកើតមានអារម្មណ៍យ៉ាងនោះចំពោះយើងវិញប្រសិនបើអារម្មណ៍របស់យើងមានភាពបរិសុទ្ធល្អជាងអារម្មណ៍របស់គេមនុស្សយើងគឺអាចបង្កប់បញ្ជាគ្នានិងតាក់ទងគ្នាតាមរយៈការបញ្ចេញអារម្មណ៍ទៅរកគ្នាដោយប្រើក្រសែភ្នែកបើយើងមើលគេដោយអារម្មណ៍អាក្រក់គេក៏នឹងមានអារម្មណ៍អាក្រក់បើយើងមើលគេដោយអារម្មណ៍ល្អនោះគេនឹងមានអារម្មណ៍ល្អ